សូមស្វាគមន៍មកកាន់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី2បាទឃើញថាការវគ្គទី1លោកអ្នកបានជ្រាបបាទព័ត៌មានលម្អិតអ្នកគ្រូបានជម្រាបយ៉ាងក្បោះក្បាយតែម្ដងនេះតាបាទមិនហ្នឹងគឺពាក់ព័ន្ធទៅនឹងរិស័យអ្នកដែលត្រូវជាមួយធៀបខ្លួននឹងឆ្នាំហ្នឹងគឺមិនជាល្អដែរហើយជួយហិងសេតទីតងថាទឹមឆ្នាំហ្នឹងទៅហិងឡើងកូនឥឡូវលោកសូមជួយខ្ញុំជម្រាបអំពីយើងតែការងារមកយើងច្រើននេះ ដល់អត់សូវស្រួលអញ្ចឹងណាចាហើយអ្នកគ្រូក៏បានជម្រាបថាទិសណាដែលឆុងសម្រាប់ឆ្នាំនេះចាបាទអ្នកគ្រូជួយម្ដងវគ្គនេះបន្តទៀតមិនហ្នឹងវគ្គទី1អ្នកគ្រូបានជម្រាបថាបើសិនជាអាចអ្នកដែលឆុងភ្លើងហ្នឹងកុំទៅទិសជើងឈៀងលិចចាបាទអញ្ចឹងឈៀងលិចហ្នឹងសម្រាប់អ្នកដែលកាត់ឆ្នាំម្សាញ់ឆ្នាំម្សាញ់បាទកាត់ឆ្នាំឆុង ណាម្សាញ់ហ្នឹងក៏ឆុងអ្នកកាត់ឆ្នាំកុលក៏មិនទៅជាណាល្អណាស់ណាដែរចឹងណាប៉ុន្តែខ្ញុំឃើញចឹងគេគឺអ្នកកាត់ឆ្នាំម្សាញ់ចាគួរម្សាញ់ហ្នឹងប្រយ័ត្នឲ្យមែនទែនចាចឹងណាប៉ុន្តែខ្ញុំឃើញចឹងគេគឺអ្នកកាត់ឆ្នាំម្សាញ់ចាគួរម្សាញ់ហ្នឹងប្រយ័ត្នឲ្យមែនទែនចាចឹងណាប៉ុន្តែខ្ញុំឃើញចឹងគេគឺអ្នកកាត់ឆ្នាំកុលក៏មិនទៅជាណាល្អណាស់ណាដែរចាចឹងណាប៉ុន្តែខ
កលនឹងក៏មានប៉ះពាល់ដែរប៉ុន្តែមិនធ្ងន់ធ្ងរទេចា៎គ្រូចា៎ករណីដែលធ្ងន់ធ្ងរគឺអ្នកដែលកាត់ក្នុងឆ្នាំប្រហែលហ្នឹងឆុងនឹងធាតុភ្លើងនឹងបានធ្ងន់ធ្ងរចា៎ចា៎ចំពោះឆ្នាំផ្សេងផ្សេងទៀតដូចជាឆ្នាំល្អល្អដូចជាអ្នកកាត់ឆ្នាំថោះចា៎អ្នកកាត់ឆ្នាំរងនឹងក៏ល្អដែរណាចា៎ឆ្នាំរងអ្នកកាត់ឆ្នាំជូតនឹងក៏ល្អដែរចា៎គ្រូឆ្នាំលកាក៏ល្អដែរប៉ុន្តែបើសិនជាឆ្នាំទាំងនេះឆុងឆុងភ្លើងក៏សួយដូចគ្នាអញ្ចឹងភាពជាក់ស្ដែងហេងឬមិនហេងឆុងឬមិនឆុងឆុងហេងឬឆុងសួយត្រូវឆែកមើលថ្ងៃខែឆ្នាំកណ្ដាលយើងឲ្យច្បាស់បើយើងត្រូវជាមួយនឹងធាតុទឹកយើងនឹងហេងហើយឆ្នាំនេះបើសិនជាអ្នកដែលត្រូវមួយធាតុដីក៏ហេងដែរចា៎បានន័យថាហេង 50% ដោយសារអីឆ្នាំនេះធាតុដីអមមកជាមួយនឹងទឹកបាទដីយីនអមមកជាមួយទឹកបាទបានតែគ្រូចា៎អញ្ចឹងបានខ្ញុំមានអារម្មណ៍ថាអាលៀបហ្នឹងក៏មកអារឿងហ្នឹងក៏មកអារឿងក៏មកតែសារខ្ញុំដឹងតែគ្រូឆែកមើលថាខ្ញុំចាំហ្នឹងខ្ញុំពីត្រួតឆុងបាទទាំងឆ្នាំផងឆុងទាំងថ្ងៃកើតផងចាប៉ុន្តែខ្ញុំត្រូវជំងឺធាតុដីអញ្ចឹងអារឿងល្អហ្នឹងក៏វាមកច្រើននេះតាចាហើយអារឿងមិនល្អវាមិនរុញគ្នាច្បាស់ពេលនេះយើងច្បាស់ហើយណោះតាមពិតទៅបើសិនជាតាមក្បួនថ្ងៃទី4កុម្ភៈបានដូរឆ្នាំចាហ្នឹងជាទូទៅសម្រាប់ចិនសែផ្សេងផ្សេងទៅលើជុំវិញពិភពលោកគឺគាត់យកតាំងពីបុរាណថ្ងៃ4កុម្ភៈដូរឆ្នាំបាទចាប៉ុន្តែតាមភាពស្រាវជ្រាវមែនតែនមកគឺសែននំអីឯងជាអ្នកដូចជាថ្ងៃដែលចុះដូចឆ្នាំឆ្នាំចាអញ្ចឹងយើងសង្កេតឃើញមកចាប់ពីថ្ងៃទី22ខែ12មកអ្នកដែលឆុងគឺចាប់ដើមទទួលបានរឿងមកឆើតហ្មងវិញណាចាមិនចាំបាច់ដល់4កុម្ភៈទេមែនទេចានិយាយមកនិយាយទៅនិយាយឲ្យត្រង់នីតានីតាមិនដឹងថាតាប៉ះប្រមាណណាប៉ុន្តែខ្ញុំវិញគឺថ្ងៃទី22ចានិយាយរួមទៅថ្ងៃទី22ហ្នឹងគឺជាថ្ងៃដែលខ្ញុំទទួលអបជិត2ចាំងាយល្អល្អធំធំហ្មងសម្រាប់ឆ្នាំឡើងឡើងសុបាយខ្លួនឯងហ្មងចាប៉ុន្តែដល់ថ្ងៃទី23ជាថ្ងៃដែលឆ្លោះគ្នាចាបើចំពោះនាងខ្ញុំវិញអ្នកគ្រូប្រាប់ថាឆុងបរិវារយើងនៅឃើញថាអូឆ្នាំក្រោយឆុងយើងត្រៀមតែចាំមួយឆ្នាំក្រោយណា22ក្តឹកបាទឆ្លោះគ្នាវបាក់ទលំទលាយតែម្ដងចាកៅឆាយចាបើក្បាលចូលឆ្នាំ2019ចាឆុងបរិវារចាឆុងបរិវារត្រូវណាស់ខ្ញុំជឿរឿងឆុងបរិវារត្រូវមែនទែនបរិវារហ្នឹងគឺมันប្រកាសថាកូនចៅឯងអ្នកគ្រូណោសាច់ញាតិបងប្អូនមិត្តភ័ក្តិចាគឺសិតតែយើងសិតសង្ហើយយើងហៅថាបរិវារគឺគេអ្នកបង្កបញ្ហាឲ្យយើងចាចឹងតែយើងអត់ដឹងខ្លួនចាហ្នឹងគឺឆុងបរិវារតែបើឆុងតួខ្លួនការពិតឆប់បើសិនឯងឆុងតួខ្លួនពាក់ព័ន្ធនឹងសម្ព័ន្ធភាពចាខណៈក៏ឆុងតួខ្លួនដែរចាតួខ្លួនប៉ិនចេះហេងទឹកយើងត្រូវធៀបទឹកអញ្ចឹងឆ្នាំនេះធៀបទឹកឲ្យលៀបអ្នកគ្រូណោះអញ្ចឹងវាអាចជួយបានខ្លះហើយនាងខ្ញុំត្រូវធៀបភ្លើងតែ 30% អញ្ចឹងក៏មិនសូវអីទេអ្នកគ្រូណោះប៉ិនមិញអ្នកគ្រូនិយាយក្នុងខ្លួនបុកបុកបុកអូយស្អីទៀតហើយហត់មានបញ្ហាហត់តដូចជាមីអញ្ចឹងគាត់អង្គុយប៉ះគាត់លើសូឆ្នាំនឹងឆុងពីត្រួតគាត់មកគាត់ចាបងខ្ញុំផាត់ហត់ដល់គ្នាទៅ2018ឆុងផ្ទះបែរមុខទៅហឹងជើង2019មកពីត្រួតប៉ិនជីមីត្រូវអាចលនៈទ្របដែរអ្នកគ្រូណោះជីមីត្រូវអាចលនៈទ្របអញ្ចឹងឆ្នាំនេះអាចលនៈទ្របបាទឆ្នាំមុនក៏អាចលនៈទ្របដែរឆ្នាំមុនជីមីត្រូវពេញ 100% ចាចាសម្រាប់
ទិសបន្តដែលគួរតែជៀសវាងហើយមិនគួរធ្វើដំណើរមិនគួររកស៊ីសម្រាប់ឆ្នាំផ្សេងនេះគ្រូបាទចាសម្រាប់អ្នកដែលកាត់ឆ្នាំឆុងទៅ4ប្រយ័ត្នមួយទៀតណាទិសខាងត្បូងឈៀងខាងលិចបាទត្បូងឈៀងលិចគឺទិស225 225ចាត្បូងឈៀងលិចត្បូងឈៀងលិចនេះបើសិនជាអ្នកឆ្នាំអាសាញ់ប៉ះឬមួយក៏អ្នកឆ្នាំវោកអ្នកឆ្នាំកលប៉ះធ្ងន់ធ្ងរណាចាបើសិនជាទិសខាងត្បូងឈៀងខាងលិចហ្នឹងបើសិនជាប៉ះត្រឹមមួយត្រួតឧទាហរណ៍ថាថ្ងៃធម្មតាឆុងអចិន្ត្រៃយ៍ហ្នឹងចាឆុងអចិន្ត្រៃយ៍គឺឆុងឆ្នាំហីចាចែកដងខែហ្នឹងគឺខែឆុងមកពីត្រួតចាបើសិនជាថ្ងៃហ្នឹងឆុងមកមួយទៀតហើយម៉ោងដែលឆុងមកមួយទៀតអ្នកដែលកាត់ឆ្នាំសាច់អាចមានហានិភ័យដល់អាយុជីវិតចាអញ្ចឹងបើសិនជាអ្នកដែលមានផ្ទះបែរទៅត្បូងឈៀងលិចឈៀងលិចបាទជៀសបានជៀសនេះអ្នកគ្រូចាត្បូងឈៀងលិចត្បូងឈៀងលិចបើសិនបើគេបានសុំសុំសុំតូនលោកគ្រូគេបានយើងកុំនៅតែម្ដងឬកុំឆ្នាំបើធ្វើមិនកុំនៅឯងគេបានគឺយើងកុំស្វានកុំជួជុលកុំរុះរើបាទចាចាឆុងឆុងទៅវាទៅកុំតែស្វានកុំតែជួជុលកុំតែរុះរើអានឹងអត់បញ្ហាទេប៉ុន្តែយើងអ្នកដែលប្រយ័ត្នជាងគេគឺអ្នកឆ្នាំម្សាញ់ម្សាញ់កុលវោកវោកខាលបាទចានៅផ្ទះបែរទៅត្បូងឈៀងលិចឬខាងជើងឈៀងកើតបើមានជុះឬខាងជើងឈៀងលិចបើមានជុះជុលប្រយ័ត្នប្រយ័ត្នមានទិសមួយទៀតគឺខាងត្បូងឈៀងខាងកើតសម្រាប់ឆ្នាំទាំង4នេះគឺឲ្យប្រយ័ត្នជាងគេចាហើយក្នុងឆ្នាំទាំង4ហ្នឹងប្រយ័ត្នជាងគេគឺអ្នកឆ្នាំឆ្នាំអាសាញ់ហ្នឹងហ្មងឆ្នាំអាសាញ់ចាបើកើតហ្នឹងគាត់អាសាញ់ហ្នឹងកុលអីបាទគាត់ចាអាសាញ់ហ្នឹងកុលបាទរហូតដល់ឆ្នាំនេះខ្ញុំនិយាយជាមួយសូម្បីតែម៉ាក់ខ្ញុំដូចគ្នាជាបានជាកុំធ្វើដំណើរចាអ្នកហើយបើធ្វើដំណើរទៅប្រាប់សិនថាទៅពេលណាមកពេលណាឲ្យប្រាប់សិនថ្ងៃនឹងចេញមិនបានគឺអត់ឲ្យចេញតែភាគច្រើនគាត់ចេញអត់ឲ្យប៉ះអត់ឲ្យដឹងរហូតគាត់ចង់សុប្រាយចាពេលខ្លះយើងចង់ទុកហ៎បាទរឿងហ្នឹងបើសិនតែយើងដឹងតែបើសិនតែយើងផ្លត់សៀតទៅបន្តិចគឺរឿងហើយចាអ្នកគ្រូចាពេលហ្នឹងយើងដឹងឲ្យតែអ្នកកើតនៅឆ្នាំម្សាញ់អីចឹងយើងជាបានការទៅដើរលេងកំសាន្តនៅទិសខាងត្បូងឈៀងនៅទិសខាងត្បូងឈៀងឡាច់ឬមួយទៅទិសខាងជើងឈៀងឈៀងឡាច់ឬក៏ត្បូងឈៀងកើតអាហ្នឹងក៏មានហានិភ័យដែរបាទចាស់នេះបើអ្នកគ្រូដឹងមុនហើយចុះសម្រាប់ពួកយើងដែលអត់ដឹងអញ្ចឹងយើងគួរធ្វើម៉េចទៅអ្នកគ្រូមានតែប្រយ័ត្នអត់ចាញ់ឬក៏យ៉ាងម៉េចទៅអ្នកគ្រូអត់សូវចាញ់ខែណាមានខែសម្រាប់យើងកុំចាញ់អីទេអ្នកគ្រូខែម្សាញ់ទៅខែម្សាញ់ខែម្សាញ់គឺខែ5ខែ5អ្នកគ្រូណោះចាចំពោះអ្នកឆ្នាំម្សាញ់គឺយើងតមបន្តិចទៅមិនសូវចាញ់ដើរធម្មតាឆុងឆ្នាំគឺម្សាញ់ស្រាប់ហើយចាចាចាខែម្សាញ់គឺខែ5អញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់ហើយក្នុងខែ5ចាំណាអ្នកកើតឆ្នាំម្សាញ់ហើយកើតនៅក្នុងខែ5ខែ5ប្រយ័ត្នជាងគេបំផុតចាព្រោះហ្នឹងគឺឆុងពីត្រួតហើយហើយប្រយ័ត្ននៅក្នុងខែ5ខែ5ហើយប្រយ័ត្ននៅក្នុងខែ5ទៀតនេះតានិយាយទៅមកអ្នកកើតឆ្នាំម្សាញ់គាត់ថ្ងៃខែកើតគាត់កើតនៅក្នុងខែ5ខែ5ហើយក្នុងឆ្នាំហ្នឹងគឺប្រយ័ត្ននៅខែ5ហ្នឹងហ្មងចាបាទខែ5ខែ5 1ខែ11នេះ2បាទចាអ្នកប្រយ័ត្នមែនតើធ្វើដំណើរផ្លូវឆ្ងាយចាចាអញ្ចឹងខែ5សំណាងហ្នឹងមិនខែ4នៅខែ4ខែចូលឆ្នាំហ្នឹងខែចូលឆ្នាំទៅស្រុកទៅទេសណាបាទទៅស្រុកទៅភូមិប៉ុន្តែកុំភ្លេចណាខែផ្សេងផ្សេងដែរមិនឆុងតែមានថ្ងៃម្សាញ់ឆុងណាថ្ងៃម្សាញ់នឹងម៉ោងម្សាញ់ឆុងទៀតបាទអញ្ចឹងមើលប្រដេតិនដែលយើងទិញនៅផ្សារចាអ្នកគ្រូថ្ងៃណាថ្ងៃម្សាញ់អ្នកកាត់ឆ្នាំម្សាញ់អ្នកកាត់ឆ្នាំកុលអ្នកកាត់ឆ្នាំខាឬឆ្នាំវោកហាមចេញដល់ធ្វើដំណើរទៅឆ្ងាយចាអ្នកគ្រូចាអរគុណអ្នកគ្រូបាទឃើញថាមកដល់វគ្គនេះបងប្អូនដែរកំពុងតែស្ដាប់ជាផ្សេងអ្នកដែលប៉ះថ្ងៃឆុងប៉ះខែឆុងប៉ះឆ្នាំឆុងមិញហ្នឹងគាត់អ្នកជិះញ៉ាំម្សាញ់ណាចាចាគាត់កំពុងតែជក់ចិត្តស្ដាប់ហើយចង់ដឹងថាតើម៉ោងម្សាញ់ហ្នឹងមានម៉ោងណាខ្លះហើយកម្មវិធីនេះនឹងមានពាក្យក្រោយតែពេលនេះសូមពាក្យស្ដាប់ពិសេសបាទ